សួស្តីមិត្តភក្តិទាំងអស់គ្នាក្នុងសង្គម Facebook ថ្ងៃនេះខ្ញុំដឹកនាំក្មេងប្រុសម្នាក់ចង់ឲ្យមិត្តភក្តិក្នុង Facebook ជួយ Share ហើយ Like ឲ្យច្រើនដើម្បីជួយក្មេងប្រុសម្នាក់នេះព្រោះគេមានសមត្ថភាពប៉ុន្តែខ្ញុំមិនដឹងថាជួយគេតាមវិធីណាអញ្ចឹងមានតែជួយបង្ហោះប្អូនឲ្យបងប្អូនស្គាល់ឲ្យច្រើនហើយមើលតែរូបរាងដឹងឯថាគ្រូសាគ្នាមិនឥឡូវសូមស្ដាប់ជិះច្រៀងទាំងអស់គ្នាហើយបើព្រោះសូមជួយ Share ឲ្យ Like ច្រើនច្រើនឲ្យគ្នាបានខ្លាចជាតារាក្នុង Facebook ផងមើលតែជើងសិតតដីអត់មានបើជើងអត់មានអាវទៀតមកឥឡូវថ្ងៃក្រោយចាំនិយាយពីជីវប្រវត្តិបោះអាណាងឥឡូវណាងជើងបាត់អីណាងមកជួបផាបានជួបបុផាមកឥឡូវអីរាប់ហ្នឹង1 2 3បានជួបបុផាកញ្ញាដកម៉ៃទូបនថ្ងៃស្រម៉ៃមួយជាតិមិនយសរមួយក៏ស្រីមាននិតចិត្តចង់ជួបទីដើម្បីអង្គចិនដាបងណាត់ជួបស្រីថ្មីម្ដងទៀតហើយខ្លួនអស់ជីវិតជួបស្រងកញ្ញាក្រោមដាក់ស្វាយនេះក្បែរមាត់ទន្លេសង្ឃឹមម្លែកទេនឹកថាបានយល់ជីថ្មីមលស្វាយមុតបឹងត្រឆឹងត្រឆើយព្រឹកម៉ោង8ស្រីអើយចំអូនអង្គុយតាអើយស្រណោខ្លួនដឹកដឹងថាអូននាងប្រៃចិនដាខ្លាចនឹងក្រែងប៉ងចិត្តស្រីចុងស្រលអរីបងពលជាច្រើនមកហើយខំរកដែរតែរកនៅមិនបានឡើយអូចិត្តត្រកអើយដឹកឡើយណាសំណាច់ម្លេះអត់ចាប់ណាថ្ងៃថ្ងៃក្រោយថតឲ្យបងប្អូនយើងមើលទៀតអត់